អត្ថប្រយោជន៍5យ៉ាងពីកាហ្វេខ្មៅល្អចំពោះសុខភាពយ៉ាងខ្លាំងកាហ្វេខ្មៅឬអាចហៅជាភាសាបរទេសថា Black Coffee ទោះបីជាវាមានរសជាតិចត់និងមិនសូវឆ្ងាញ់ដូចដាក់ទឹកដោះគោក៏ដោយប៉ុន្តែវាមានមន្តស្នេហ៍ដែលធ្វើឲ្យមនុស្សជាច្រើនញៀនវាក៏មានអត្ថប្រយោជន៍ចំពោះសុខភាពដោយការពារជំងឺដំកាត់ផ្សេងៗនៅក្នុងកាហ្វេខ្មៅសម្បូរទៅដោយអាហាររូបត្ថម្ភជាច្រើនដូចជាថាមពល2កាឡូរីប្រូតេអ៊ីន0ក្រាមខ្លាញ់0ក្រាមកាបូអ៊ីដ្រាត0ក្រាម0ក្រាមនៃជាតិសរសៃស្ករ0ក្រាមសូដ្យូម5មីលីក្រាមអត្ថប្រយោជន៍5យ៉ាងរបស់កាហ្វេខ្មៅ1មហារីកកាហ្វេខ្មៅមានសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ជួយការពារប្រភេទមហារីកមួយចំនួនដូចជាមហារីកមាត់មហារីកក្រពេញប្រូស្តាតមហារីកថ្លើមនិងមហារីកពោះវៀនធំ2ក្រិនថ្លើមការផឹកកាហ្វេអាចកាត់បន្ថយហានិភ័យនៃជំងឺក្រិនថ្លើមជាពិសេសជំងឺក្រិនថ្លើមដែលបណ្ដាលមកពីការទទួលទានគ្រឿងស្រវឹងការផឹកកាហ្វេ4ពែងឬច្រើនជាងនេះក្នុងមួយថ្ងៃអាចកាត់បន្ថយហានិភ័យនៃការវិវត្តទៅជាជំងឺក្រិនថ្លើមដែលមានជាតិអាល់កុលរហូតដល់ 80% 3ទឹកនោមផ្អែមអ្នកផឹកកាហ្វេទៀងទាត់មានហានិភ័យទាបនៃការកើតជំងឺទឹកនោមផ្អែមប្រភេទទី2បន្ថែមពីលើនេះទៀតជាតិកាហ្វេអ៊ីនក្នុងកាហ្វេអាចជួយគ្រប់គ្រងទម្ងន់បានជួយឲ្យរាងកាយដុតបំផ្លាញជាតិខ្លាញ់កាន់តែមានប្រសិទ្ធភាព4ការពារជំងឺអាល់ហ្សៃមៀរនៃជំងឺវង្វេងជំងឺអាល់ហ្សៃមៀរគឺជាជំងឺសរសៃប្រសាទទូទៅនិងជាមូលហេតុចម្បងនៃជំងឺវង្វេងស្ថានភាពនេះជាធម្មតាប៉ះពាល់ដល់មនុស្សចាស់ដែលមានអាយុលើសពី65ឆ្នាំពីលទ្ធផលស្រាវជ្រាវបានបញ្ជាក់ថាអ្នកដែលផឹកកាហ្វេជាប្រចាំអាចកាត់បន្ថយហានិភ័យជំងឺអាល់ហ្សៃមៀរបានរហូតដល់65%5ថែរក្សាសុខភាពសរសៃឈាមបេះដូងផឹកកាហ្វេ1ទៅ2ពែងជារៀងរាល់ថ្ងៃវាអាចកាត់បន្ថយហានិភ័យនៃជំងឺសរសៃឈាមបេះដូងផ្សេងៗរួមទាំងគ្រោះថ្នាក់សរសៃឈាមខួរក្បាលជួយកាត់បន្ថយការរលាកនៅក្នុងខ្លួនផងដែរកាហ្វេខ្មៅវាជារុក្ខជាតិដ៏ពេញនិយមបំផុតមួយដែលមានក្លិនឈ្ងុយឆ្ងាញ់រសជាតិឆ្ងាញ់អត្ថប្រយោជន៍ចំពោះសុខភាពហើយក៏មានគុណសម្បត្តិដែលជួយជំរុញឲ្យរាងកាយភ្ញាក់ពីដំណេកប៉ុន្តែយើងមិនគួរទទួលទានកាហ្វេខ្មៅលើសពី4ទៅ5ពែងក្នុងមួយថ្ងៃឡើយព្រោះក្រៅពីមានផលប៉ះពាល់ដែលបណ្ដាលឲ្យគេងមិនលក់វាក៏អាចបណ្ដាលឲ្យញៀនកាហ្វេអ៊ីនផងដែរទោះបីជាកាហ្វេខ្មៅផ្ដល់អត្ថប្រយោជន៍ដល់សុខភាពប៉ុន្តែយើងគួរទទួលទានក្នុងបរិមាណត្រឹមត្រូវក្នុងមួយថ្ងៃយើងមិនគួរទទួលទានកាហ្វេលើសពី400មីលីលីក្រាមក្នុងមួយថ្ងៃនោះទេប្រសិនបើអ្នកជាអ្នកញៀនកាហ្វេគួរតែកំណត់ការទទួលទានកាហ្វេរបស់អ្នកមិនឲ្យលើសពី4ពែងក្នុងមួយថ្ងៃវានឹងចាក់អតិពលអវិជ្ជមានដល់សុខភាពផងដែរបើអ្វីក៏ដោយយើងទទួលទានតែមានកម្រិតមានការកំណត់កាលណាយើងទទួលទានហួសកំណត់វាអាចមានបញ្ហាដល់សុខភាពបាទនឹងយើងប្រយ័ត្នប្រយែងក្នុងការទទួលទានចំណីចំណប់អាហារឬក៏កាហ្វេឬក៏ស្អីក៏ដោយបាទវាតែងតែមានការកំណត់របស់វាអញ្ចឹងមានប៉ុណ្ណេះខ្ញុំចែករំលែកថ្ងៃក្រោយខ្ញុំនឹងនាំយកមើលអត្ថបទថ្មីៗមកចែករំលែកជាបន្តបន្ទាប់បាទសូមអរគុណជួបគ្នានៅវីដេអូក្រោយបាទ